Hello ជំរាបសួរសួស្តីទាំងអស់គ្នាស្វាគមន៍សម្រាប់ការអានស្រុកវិទ្យារដ្ឋទាំងអស់គ្នាចាសម្រាប់វីដេអូនេះផងដែរយើងមកមើលរិស័យសម្រាប់អ្នកឆ្នាំរោងចានៅក្នុងខែ4នេះយ៉ាងណាដែរเนาะចាអញ្ចឹងយើងមកមើលសម្រាប់អ្នកឆ្នាំរោងទាំងអស់គ្នាមើលយ៉ាងណាដែរអូខេមើលគោនៅក្នុងខែ4ណាឃើញថាពាក់ព័ន្ធជាមួយនឹងមនុស្សប្រុសណាឃើញថាបានលៀបពីមនុស្សប្រុសខ្ពស់ណាចាអត់សូវមកអត់សូវកទេឬក៏ឯនឹងមានបញ្ហាជាមួយនឹងមនុស្សប្រុសដែរចាអ្នកឆ្នាំរោងអញ្ចឹងយើងមកមើលចានៅក្នុងរឿងការងារតើរឿងល្អមានអីខ្លះណាឃើញថាការងារយើងចាចូលដល់ក្នុងខែ4មានការទទួលស្គាល់មានរឿងសប្បាយចិត្តពាក់ព័ន្ធជាមួយនឹងការងារណារីករាយជាមួយនឹងការងារដែលខ្លួនឯងកំពុងតែធ្វើចាពេញចិត្តជាមួយនឹងការងារសប្បាយចិត្តច្រើនជាងមុនណាមានក្តីសុខជាមួយនឹងការងារដែលខ្លួនឯងធ្វើច្រើនជាងមុនចាសម្រាប់អ្នកខ្លះអាចនឹងជួបស្នេហានៅកន្លែងការងារណាមានស្នេហា private នៅកន្លែងការងារដែរណាចាពាក់ព័ន្ធមួយការងារចាឃើញថាល្អណាមានការងារ2បន្ថែមទៀតណាចាមានតំណែងល្អពីការងារណាចារឿងអ្វីដែលយើងគួរតែប្រយ័ត្នណាចាក្នុងនោះយើងឲ្យប្រយ័ត្នប្រយែងជាមួយនឹងមនុស្សស្រីណាឃើញថាដូចជាមិនសូវសប្បាយចិត្តជាមួយនឹងមនុស្សស្រីចាឃើញថាដូចជាធុញទ្រាន់ជាមួយនឹងមនុស្សស្រីខ្លះនៅក្នុងកន្លែងការងារយើងណាចាអូខេចាក៏ឲ្យប្រយ័ត្នប្រយែងដែរសម្រាប់អ្នកដែលកំពុងតែមានស្នេហានៅកន្លែងការងារប្រយ័ត្នស្នេហាធ្វើឲ្យយើងមានបញ្ហាឬក៏យើងនឹងមានបញ្ហាជាមួយនឹងមនុស្សដែលធ្វើការជាមួយយើងជាអ្នកដែលពេញចិត្តលួចស្រឡាញ់យើងអីអញ្ចឹងណាចានៅក្នុងចុងខែក៏ប្រយ័ត្នប្រយែងដែរមានចំនួនណាមានចំនួនមានរឿងក្តៅក្រហាយជាមួយអ្នកកន្លែងការងារណាឲ្យខ្ញុំឲ្យប្រយ័ត្នប្រយែងណាអ្វីដែលយើងត្រូវធ្វើគឺទប់អារម្មណ៍មែនតើព្រោះមនុស្សឆ្នាំរោងឆាវដែរចាឆាវដែរចិត្តខ្លាំងដែរនិយាយមិនថាអញ្ចឹងដែរណាចាអញ្ចឹងយើងមើលលុយកាក់មិនសម្រាប់អ្នកឆ្នាំរោងក្នុងខែ4មិនដែរអូខេអាចថារឿងល្អអត់សូវខ្វល់ណាអត់សូវពិបាកចិត្តរឿងលុយកាក់ម៉ានេះណាអាចដោះស្រាយបានរីករាយធូរណាធូរស្បើយច្រើនណាចាអត់សូវខ្វល់រឿងលុយណាចាទទួលបានលៀបសំណាងរឿងលុយកាក់ពីមនុស្សប្រុសណាចាពីមនុស្សប្រុសឃើញថាល្អនឹងឯក្រុមគ្រួសារបានលុយពីក្រុមគ្រួសារបានលុយពីប្តីចាសម្រាប់អ្នកមានគ្រួសារឃើញថាល្អណាបានលៀបចាឥឡូវយើងមើលរឿងដែលយើងគួរតែជៀសវាងចារឿងលុយកាក់ណាពាក់ព័ន្ធជាមួយអ្នកដែលរស់ស៊ីជាមួយនឹងមនុស្សស្រីណានៅក្នុងខែ4កាត់បន្ថយជាមួយនឹងមនុស្សស្រីជាអ្នកធ្វើការណាជាអ្នកមានមុខមានមាត់ពាក់ព័ន្ធរឿងលុយកាក់ប្រយ័ត្នប្រយែងណានៅក្នុងពាក់កណ្ដាលខែណាអ្នករស់ស៊ីអីលក់អត់សូវដាច់ទេណារឿងលុយកាក់អីរៀងគាំងណាអ្នកដែលចង់ដោះស្រាយរឿងលុយអីក៏រៀងគាំងដែរចារៀងគាំងមិនតិចទេត្រូវយើងខ្វល់ណាចាសម្រាប់អ្នកដែលមានមនុស្សប្រុសណាអ្នក support ឃើញថាក្នុងខែ4ហ្នឹងចុងខែគេអត់ support ទេគេអត់បានលៀបអត់បានលុយពីគេទេចាគេអត់ឲ្យយើងអញ្ចឹងណាចាឥឡូវយើងមើលអំពីស្នេហាណាសម្រាប់អ្នកឆ្នាំរោងយ៉ាងណាដែររឿងល្អចាសម្រាប់មនុស្សស្រីឆ្នាំរោងណាបើសិនជាអ្នកអត់តាមានគូអាចនឹងជួបមនុស្សប្រុសជាអ្នកធ្វើការណាជាមនុស្សម្នាក់ដែលមានទូនីតិនៅកន្លែងការងារណាចាចាឃើញថាទទួលបានសម្រាប់អ្នកដែលមានគ្រួសារហើយណាសម្រាប់អ្នកដែលមានប្តីប្រពន្ធហើយឃើញក្នុងនោះក៏អាចទទួលបានលៀបសំណាងពាក់ព័ន្ធជាមួយនឹងក្មេងឃើញក្នុងខែ4អាចទទួលបានលៀបក្មេងប្រុសម្នាក់មួយទៀតណាចាឃើញថាអត់អីទេល្អទេអត់ជាបញ្ហាទេណាគាត់ថាបានលៀបសំណាងពីដៃគូក្រុមគ្រួសារយើងដែរមិនអត់ទេណាចាអញ្ចឹងអ្វីដែលយើងគួរតែប្រយ័ត្នក្នុងតំណែងស្នេហាណាក្នុងនេះអាចនឹងមានមនុស្សប្រុសចូលមកតំណែងស្នេហាប៉ុន្តែគេជាមនុស្សដែលរិះកំណាញ់ស្វិតចាចាយត្បិតត្បៀតអីចឹងទៅណាមិនសូវជាល្អទេចាអូខេសម្រាប់មនុស្សប្រុសណាអាចនឹងមានតំណែងស្នេហាជាមួយនឹងមនុស្សស្រីសប៉ុន្តែមិនសូវរលូននេះអាចនឹងមានចំនួនវិញដែរចាអាចនឹងជួបប៉ុន្តែក្នុងហ្នឹងក៏អាចបើសិនជាអ្នកដែលមានសង្សារឬក៏ប្រពន្ធណាសស្អាតអីប្រយ័ត្នប្រយែងដែរប្រយ័ត្នមានចំនួនជាមួយមនុស្សស្រីប្រភេទហ្នឹងចាដូចឬក៏ក្នុងនេះដែរអាចថាមនុស្សស្រីប្រភេទហ្នឹងចូលមកក្នុងហ្នឹងបោកប្រាស់យើងណាចាមួយទៀតឃើញថាសម្រាប់
អ្វីដែលមិនល្អហ្នឹងឃើញថាពាក់ព័ន្ធជាមួយនឹងខែ4នេះតំណងស្នេហាមិនសូវជាមានភាពផ្អែមល្ហែមណាមិនថាសង្សារមិនថាដៃគូជីវិតណាប្តីប្រពន្ធអីអត់សូវបានជួបជុំគ្នាទេចាអត់សូវបាននិយាយគ្នាច្រើនទេម្នាក់ខ្វល់តែរឿងការងាររៀងខ្លួនណាអញ្ចឹងធ្វើឲ្យខ្វះភាពផ្អែមល្ហែមខ្វះការយកចិត្តគ្នាដែរអញ្ចឹងនៅក្នុងលក្ខខណ្ឌមួយហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើសម្រាប់តំណងស្នេហាហ្នឹងគឺឃើញថាព្យាយាមបែបហ្នឹងឯងតាក់ទងគ្នាបានច្រើនមិនថាប្តីប្រពន្ធដែលឆ្លាញ់គ្នាយូរឆ្នាំក៏ដោយចាសង្សារក៏ដោយបើឆ្លាញ់គ្នាផ្ដល់ពេលវេលាឲ្យគ្នាឲ្យបានច្រើនទៅចាហ្នឹងហើយអញ្ចឹងអរគុណច្រើនមែនតើណាសម្រាប់អ្នកឆ្នាំរោងដែលកំពុងតែមើលវីដេអូនេះជូនពរសំណាងល្អរីករាយនៅក្នុងជីវិតជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយជម្រាបលា